Some canna, sea bantuan. Crossoons of capi ba proca. Rokern, carane me roked may. Omicron the bong, the knung protect Cambodia high. Bonponche ticker of rob an. By young to tam cam and jar of bock crossoons of capi ba ne prerichi and a jack Cambodia. The knung secretary procano. Ban man jet ha. Chung covid omicron. Ban rokern to lure. Nat dom na mane. Đại quan năng ấy miền vọt từ miền châu một đo prote campuchia nữa không biết từ mấy này caro khơi mùi này cứ chỉ riêng mùi của ở prui barom tại bang pom prachu porot chẳng aso meta prong prajat ở bang kapu chấm pú vọt từ miền đó bao chấm ngư này đại vi ai bang co han này phải bang kapu đào bang pom prachu porot chưa bị xe bà sơn chấm miền cả ở nơi trong địa đà thom ai nâng bang co ở miền han này phải nữa không cả na cả nói so bang pom trở tại prong prajat គឺប្រុងប្រយ័ត្នឲ្យមែនតែនពីព្រោះថានៅពេលបច្ចុប្បន្នជំងឺអូមីក្រុងបាយយើងទៅតាមការបញ្ជាក់ជំងឺនេះវាឆ្លងលឿនណាស់កម្ពុជាបានរកឃើញករណីជំងឺកូវីដ-19ថ្មីប្រភេទអូមីក្រុងជាលើកដំបូងលើស្ត្រីខ្មែរវ័យ 23ឆ្នាំ2021នេះដោយក្រសួងសុខាភិបាលបានបញ្ជាក់ទៀតថាស្ត្រីដែលមានអាយុ23ឆ្នាំដែលរកឃើញថាមានជំងឺកូវីដ-19ថ្មីអូមីក្រុងគឺមានស្រុកកំណើតនៅក្រុងបាវិតនៃខេត្តស្វាយរៀងស្ត្រីរូបនេះគឺបានធ្វើដំណើរតាមជើងហោះហើរពីប្រទេសកាណាដាឆ្ពោះទៅកាន់ទីក្រុងឌូបៃនិងបន្តដំណើរពីទីក្រុងឌូបៃមកប្រទេសថៃហើយហោះហើរចេញពីថៃចូលមកកាន់ប្រទេសកម្ពុជាជាមួយនឹងគ្នានេះផងដែរ ករណីរកឃើញនៃជំងឺកូវីដ-19ថ្មីលើកដំបូងអូមីក្រុងនេះក្រសួងសុខាភិបាលបានអំពាវនាវឲ្យប្រជាពលរដ្ឋសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយការអនុវត្តវិធានការ3ការពារ3កុំនិងឲ្យបានខ្ជាប់ខ្ជួនជានិច្ចហើយត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាគឺពាក់ម៉ាស្ករក្សាកម្រិតជាចម្បងបើយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលដដែល នៅក្នុងនោះផងដែរចំពោះអ្នកជំងឺនឹងដែលកំពុងតែដាក់ឲ្យសម្រាប់ព្យាបាលនៅមិនជាមណ្ឌលជាតិកំចាត់រោគរបេងនិងហងសិតនៅក្នុងរាជធានីភ្នំពេញក្រសួងសុខាភិបាលក៏សូមធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋត្រូវតែបន្តអនុវត្តវិធានការឲ្យបានខ្ជាប់ខ្ជួនម៉ត់ចត់បំផុតជាពិសេសវិធានការ3ការពារ3កុំ នឹងការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដដែលដល់ពេលវេលាត្រូវចាក់ហើយអ្នកគ្រប់គ្នានឹងគឺត្រូវដឹងទាំងអស់គ្នាហើយដើម្បីទប់ទល់នឹងទប់ស្កាត់ការឆ្លងនៃជំងឺកូវីដរាលដាលមកកាន់សហគមន៍របស់យើងក្រសួងសុខាភិបាលលោកបន្តជូនដំណឹងដល់សាធារណជនអំពីការវិវត្តអំពីសុខភាពតាមគេហទំព័រ Facebook របស់ក្រសួងសុខាភិបាលដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like